ទីក្រុង Tehran ប្រទេសអ៊ីរ៉ង់បានចេញសារសម្លេងវិជ្ជមាននៃសន្តិភាពដោយដាក់ចេញនូវលក្ខខណ្ឌ3ចំណុចដើម្បីបញ្ចប់សង្គ្រាមជាមួយអាមេរិកនិងអ៊ីស្រាអែលក្រោយពីការប្រយុទ្ធគ្នាអស់រយៈពេលជាង2សប្តាហ៍នៅថ្ងៃទី12ខែមីនាឆ្នាំ2026ប្រធានាធិបតីអ៊ីរ៉ង់លោក Masoud Pezeshkian បានប្រកាសជាលើកដំបូងនូវលក្ខខណ្ឌជាក់លាក់ចំនួន3ដើម្បីឈានទៅរកការផ្អាកសង្គ្រាមតើលក្ខខណ្ឌទាំង3នោះមានអ្វីខ្លះ លក្ខខណ្ឌទី1ដែលTehran ប្រទេសអ៊ីរ៉ង់បានដាក់ចេញគឺការទាមទារឲ្យសហរដ្ឋអាមេរិកនិងសហព័ន្ធមិត្តបញ្ចប់ការវាយប្រហារយោធាទាំងអស់នៅក្នុងតំបន់អ៊ីរ៉ង់និយាយថាការវាយប្រហារទាំងអស់នេះបានធ្វើឲ្យស្ថានភាពតានតឹងកាន់តែខ្លាំងហើយបង្កការគំរាមកំហែងដល់សន្តិសុខក្នុងតំបន់ដូច្នេះហើយអាមេរិកនិងអ៊ីស្រាអែលត្រូវទទួលសិទ្ធិស្របច្បាប់និងអធិបតេយ្យភាពផ្លូវការរបស់ប្រទេសអ៊ីរ៉ង់ លក្ខខណ្ឌទី2គឺអ៊ីរ៉ង់បានស្នើឲ្យសងការខូចខាតសង្គ្រាមទាមទារឲ្យមានការសងសំណងចំពោះការបាត់បង់ជីវិតមនុស្សនិងការខូចខាតហេដ្ឋារចនាសម្ព័ន្ធដែលបង្កឡើងដោយការវាយប្រហារពីអាមេរិកនិងអ៊ីស្រាអែលការទាមទារទាំងអស់នេះគឺបានអឺនិយាយទៅយូរហើយតែមិនទាន់មានការឆ្លើយតបពីអាមេរិក ដូច្នេះហើយអ៊ីរ៉ង់នៅតែទទួលទាមទារការដកទណ្ឌកម្មមួយទៀតគឺដកទណ្ឌកម្មសេដ្ឋកិច្ចដែលអាមេរិកនិងអ៊ីស្រាអែលបានដាក់លើអ៊ីរ៉ង់អស់រយៈពេលជាច្រើនឆ្នាំទណ្ឌកម្មសេដ្ឋកិច្ចដែលអ៊ីរ៉ង់បានជួបប្រទះហ្នឹងគឺបានប៉ះពាល់យ៉ាងខ្លាំងរួមទាំងវិស័យថាមពលនិងការនាំចេញប្រេងលក្ខខណ្ឌទី3អ៊ីរ៉ង់ទាមទារឲ្យមានការធានាសន្តិសុខនិងការគោរពអធិបតេយ្យភាពរបស់ខ្លួនអ៊ីរ៉ង់និយាយថាប្រទេសខ្លួនមានសិទ្ធិក្នុងការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរដោយគោលបំណងគឺការពារប្រទេសរបស់ខ្លួនតែប៉ុណ្ណោះហើយអ៊ីរ៉ង់មិនយកនុយក្លេអ៊ែរមកគំរាមកំហែងសកលលោកនោះឡើយដោយអ៊ីរ៉ង់ជួបវិបត្តិធ្ងន់ធ្ងរខ្លាំងពេកក៏សម្រេចបង្កើតយន្តការការពារជាតិបង្កើតកិច្ចព្រមព្រៀងដែលមានលក្ខណៈចាប់បង្ខំជាអន្តរជាតិដើម្បីធានាថាការវាយប្រហារដែលអាមេរិកបានធ្វើដាក់ខ្លួននេះនឹងមិនកើតឡើងជាថ្មីនៅពេលអនាគត។